Đang mày chị chở vào bây giờ đã chậm tàu tên ជើងវិញហ្នឹងបាទជើងវិញជើងស្អត់ចាស់ខ្ញុំបាត់ស្អត់ចេះបិទខ្លួនគាត់ជាប់ហ្នឹងគេបាត់ហើយគាត់ជើង